លេចសាយបច្បានបាយធ្លេត្រឹមវ័យ22ឆ្នាំសោះ哈ឡេនសលលុយខ្ទង់លានដុល្លារទៅហើយនៅពេលដែលក្លឹប Manchester City ចោះหาតិលខាទៅលឺ Erling Haaland ប្រិយមិត្តប្រកាសចិញ្ងច្បាស់ហើយថាម្ចាស់ជើងឯក Premier League រដូវកាលមុនមួយនេះកំពុងតែទទួលបានខ្សែប្រយុទ្ធកម្ពូលម្នាក់នៅអឺរ៉ុបក្នុងពេលបច្ចុប្បន្ន ហ <Sess> ើយជាការប៉ះណាស់ក្រុមការបង្ហាញខ្លួន12ប្រកួតខ្សែប្រយុទ្ធកម្ពស់ខ្ពស់មីតដៀងខាងលើនេះរកបានរហូតដល់19គ្រាប់នៅក្នុងក្រុមរបស់លោកបេបកាឌីឡាសម្រាប់ភាពល្បីរំដីរបស់ Haaland ក៏បានកើតឡើងយ៉ាងកំហុកហើយទឹកលុយជូធនេគីរបស់គេក៏បានកើតឡើងតាមនឹងផងដែរជាស្ដែងបង្ហាញទៅតាមកាសែត Goal បានដូចថា ទ្រព្យសម្បត្តិសុទ្ធរបស់អតីតខ្សែប្រយុទ្ធមីរូសេដូម៉ានបច្ចុប្បន្នមាន9លានប៉ೌនហើយឬក៏ប្រមាណជា12លានដុល្លារសហរដ្ឋអាមេរិករំលឹកការពីគាត់ចាប់ដើមអាជីពរបស់គាត់កលាកតសិង្ជាតណូវេសរូបនេះត្រូវបានកេរ្តិការថារកបានត្រឹម60ប៉ೌនឬក៏67ដុល្លារនៅក្នុងមួយសប្តាហ៍ ប <t> ្រាក់ឈ្នួលទាំងនេះបានកើនឡើងទៅដល់20,000 পাউন্ড ឬក៏ប្រហែលជា22,000ដុល្លារនៅក្នុងមួយសប្តាហ៍នៅពេលដែលគាត់បានចូលរួមជាមួយនឹងក្លឹប OB Salbath នៅក្នុងរំលែកខ្លួន7ក្បៀស2លាន পাউন্ড នៅក្នុងឆ្នាំ2019មិនយូរប៉ុន្មានគាត់ក៏បានធ្វើដំណើរផ្លាស់チェញពីទឹកដីរបស់ OB Salbath នៅក្នុងរំលែកខ្លួន18លាន পাউন্ড តើតូបានប្រាក់ពលកម្ម13,2000ប៉ោននៅក្នុងមួយសប្តាហ៍ជាមួយនឹង Borussia Dortmund បន្ទាប់ពីការសុតបញ្ចោតទីបាន86គ្រាប់នៅក្នុងការបង្ហាញខ្លួន89ប្រកួតធ្វើឲ្យក្លឹបធំធំនៅកម្ពូលកម្ពូលនៅអឺរ៉ុបចាប់អារម្មណ៍ទៅលើរូបគាត់ជាខ្លាំងហើយចុងក្រោយនេះ Manchester City បានតេកតងនឹងទាញយកបេដង Haaland ដោយខ្សែប្រយុទ្ធរូបនេះបានផ្លាស់មកកាន់ក្លឹប Tottenham Hotspur ពី Borussia Dortmund ងាររដូវក្តៅក្នុងតម្លៃខ្លួន45លានផោនក្នុងកិច្ចសន្យារយៈពេល5ឆ្នាំគូបញ្ជាក់ផងដែរថានៅ Manchester City បច្ចុប្បន្ន Haaland ទទួលបានទឹកប្រាក់375លានផោន375 37500000ផោនក្នុងមួយសប្តាហ៍ ដែលស្ថិតនៅក្នុងកម្រិតដូចគ្នាទៅនឹងខ្សែបំរើ Kevin De Bruyne